ទំនួលខុសត្រូវ5យ៉ាងនៃសមាជិកពួកជំនុំគ្រប់រូបសមាជិកភាពនៃពួកជំនុំមិនមែនជាជម្រើសទេតែវាជាកត្តាចាំបាច់សម្រាប់គ្រឹះបរិស័ទគ្រប់រូបដើម្បីស្វែងរកការចូលរួមនិងភ្ជាប់ខ្លួនទៅកាន់ក្រុមជំនុំតាមតំបន់ប៉ុន្តែនៅពេលដែលអ្នកចូលរួមក្រុមជំនុំតើអ្នកមានទំនួលខុសត្រូវអ្វីខ្លះនៅក្នុងសិភោរដែលមានចំណងជើងថាសញ្ញា9យ៉ាងនៃក្រុមជំនុំដែលមានសុខភាពល្អ9 marks of healthy children មានការបោះពុំលើកទី2មិនមែនលើកទី3ទេដូច្នេះប្រហែលទើបតែបានធ្វើបច្ចុប្បន្នភាពរួចលោកគ្រូ Mark Dever ចេញផ្សាយនៅចំណងជើងថាទំនួលខុសត្រូវទាំង5ខាងក្រោមសម្រាប់សមាជិកក្រុមជំនុំគ្រប់រូបនៅក្នុងក្រុមជំនុំរបស់គាត់ចូលរួមការថ្វាយបង្គំជាប្រចាំចូលរួមការរុករួមពិធីកិច្ចនំប៉័ងចូលរួមការប្រជុំរបស់សមាជិកដោយខ្ជាប់ខ្ជួនអធិដ្ឋានជាទៀងទាត់និងថ្វាយដង្វាយជាទៀងទាត់នៅទំព័រ161នេះគឺជាការចាប់ផ្ដើមដ៏ល្អហើយមិនចាំបាច់សង្ស័យទេអ្នកអាចបង្កើតបញ្ជីទំនួលខុសត្រូវចំនួន20ឬក៏30និង40យ៉ាងងាយស្រួលសម្រាប់សមាជិកក្រុមជំនុំនីមួយៗដូច្នេះបញ្ជីនេះមិនគួរត្រូវបានគេមើលឃើញថាមានលក្ខណៈទូលំទូលាយឬគួរឲ្យហត់នៅនោះទេហើយការយល់ដឹងរបស់អ្នកអំពីអ្វីដែលសមាជិកក្រុមជំនុំត្រូវបានគេសន្មតថានឹងធ្វើនឹងមានការប្រែប្រួលអាស្រ័យលើគោលជំនឿរបស់អ្នកនោះនិងនិកាយឬបណ្ដាញក្រុមជំនុំរបស់ពួកគាត់ប៉ុន្តែការកសាងនិងនាំយកពីការងាររបស់លោកគ្រូ Mark Dever ខ្ញុំសូមណែនាំនៅទំនួលខុសត្រូវទាំង5យ៉ាងខាងក្រោមសម្រាប់សមាជិកក្រុមជំនុំគ្រប់រូបទី1ចូលរួមពេលថ្វាយបង្គំនៅថ្ងៃអាទិត្យនៅអាមេរិកគ្រឹះបរិស័ទជាច្រើនគិតថាពួកគេបដិញ្ញាចិត្តចំពោះក្រុមជំនុំប្រសិនបើពួកគេចូលរួមថ្វាយបង្គំថ្ងៃអាទិត្យ2ដងក្នុងមួយខែខ្ញុំសួរអង្វរកុំធ្វើដូច្នោះឡើយទោះបីជាជំងឺវិសមកាលនិងហេតុផលផ្ទាល់ខ្លួនផ្សេងទៀតដែលនឹងរារាំងរះរបស់ព្រះពីពេលមួយទៅពេលមួយក៏ដោយវាជារឿងចាំបាច់សម្រាប់គ្រឹះបរិស័ទគ្រប់រូបក្នុងការចូលរួមក្នុងព្រះវិហារថ្ងៃអាទិត្យលុះត្រាតែមានកិច្ចការសំខាន់ដែលមិនអាចជៀសវាងបានបើមិនបានទៅក្រុមជំនុំនោះអ្នកនឹងខកខានពិធីលៀងប្រម្ចាស់ការអធិប្បាយព្រះបន្ទូលការប្រកបជាមួយអ្នកជឿការរៀបចំឡើងនៅក្នុងសេចក្តីជំនឿរបស់អ្នកនិងរឿងល្អល្អជាច្រើនផ្សេងទៀតអ្នកដាក់ខ្លួនអ្នកនៅឆ្ងាយពីរបៀបចម្បងមួយដែលព្រះបានតាំងដើម្បីស្អាងអ្នកនៅក្នុងព្រះគ្រីស្ទវាមិនមែនជាការបំលើសទេក្នុងការនិយាយថាទាំងវើដល់សោកស្មៃនៃការមិនចូលរួមក្រុមជំនុំជាទៀងទាត់ដោយសារហេតុផលតូចតាចអាចនាំឲ្យមានផលវិបាកខាងឯវិញ្ញាណប៉ុន្តែវាមិនមែនគ្រាន់តែជាអ្វីដែលអ្នកទទួលបានពីក្រុមជំនុំប៉ុណ្ណោះទេប៉ុន្តែវាក៏អាចជាអ្វីដែលអ្នកផ្ដល់ឲ្យផងដែរការបញ្ញុំបន្ថែមទៀតនៅខាងក្រោមដល់ក្រុមជំនុំរបស់អ្នកវត្តមានរបស់អ្នកគឺចាំបាច់ណាស់សូមស្ដាប់នៅរបៀបដែលលោកគ្រូ Dietrich Bonhoeffer សរសេរវានៅក្នុងសិភររបស់គាត់ជីវិតរួមគ្នាវត្តមានរាងកាយរបស់គ្រឹះបរិស័ទដតីទៀតគឺជាប្រភពនៃសេចក្តីអំណរនិងកម្លាំងដែលមិនអាចប្រៀបផ្ទឹមបានចំពោះអ្នកជឿដែលគ្រាន់តែទៅក្រុមជំនុំនៅថ្ងៃអាទិត្យគឺជាការលើកទឹកចិត្តដល់ធំមួយដល់គ្រូគង្វាលរបស់អ្នកនិងអ្នកដែលនៅក្រុមជំនុំរបស់អ្នកអ្នកប្រហែលជាតែងតែមានអារម្មណ៍ចង់ទៅក្រុមជំនុំទេប៉ុន្តែអ្នកនឹងសប្បាយចិត្តនៅពេលដែលអ្នកទៅប្រសិនបើអ្នកមានអារម្មណ៍ទាំងនោះនៅពេលព្រឹកហើយសម្បិតតែនៅពេលដែលអ្នកមិនមានអារម្មណ៍ចង់ទៅក៏ដោយក៏អ្នកទទួលបានច្រើនពីវាដែលអ្នកប្រហែលជាមិនដឹងព្រះធ្វើការដើម្បីកសាងអ្នកក្នុងសេចក្តីជំនឿរបស់អ្នកយ៉ាងច្បាស់និងល្អល្អន់ពេលអ្នកចូលរួមក្រុមជំនុំដែលស្មោះត្រង់រាល់ថ្ងៃអាទិត្យទី2
បម្រើក្រុមជំនុំដោយអំណោយទានខាងអវយវៈរបស់អ្នកមានគោលការណ៍នៅក្នុងអាជីវកម្មដែលហៅថាគោលការណ៍ប៉ារ៉ាតូជាសង្ខេបវាមានន័យថា 20% នៃមនុស្សធ្វើ 80% នៃការងារឬជាពិសេសជាង 80% នៃផលប៉ះពាល់គឺមកពី 20% នៃមូលហេតុពិតនៅក្នុងអាជីវកម្មហើយជារឿយៗក៏ជាការពិតនៅក្នុងក្រុមជំនុំប៉ុន្តែវាក៏មិនគួរទេប្រសិនបើអ្នកជាគ្រឹះបរិស័ទប្រជាម្ចាស់បានប្រទានពរដល់អ្នកដោយអំណោយទានខាងអវិញ្ញាណឬអំណោយហើយគប់បំណងនៃអំណោយទានខាងវិញ្ញាណរបស់អ្នកគឺមិនមែនដើម្បីរក្សាទុកវាឬកប់វាឬក៏ប្រើវាដើម្បីឲ្យអ្នកមើលទៅអស្ចារ្យនោះទេប៉ុន្តែដើម្បីរក្សាវាឲ្យបានល្អដោយស្អាងព្រះវិហារតើអំណោយខាងវិញ្ញាណរបស់អ្នកគឺជាអ្វីរដ្ឋបាលបដិស្ថានកិច្ចបង្រៀនចូលប្រើវាសង្កំថាគ្រូគង្វាលនៃក្រុមជំនុំរបស់អ្នកកំពុងនាំពួកបរិសុទ្ធសម្រាប់ការបម្រើអេពីសូតចំពោះ4ខ12នេះជាមួយនរណាម្នាក់នៅក្នុងព្រះវិហាររបស់អ្នកអំពីការចូលរួមបម្រើចុះឈ្មោះសម្រាប់ក្រុមកិច្ចការពន្ធកិច្ចអ្វីក៏ដោយដែលអ្នកធ្វើសូមកំកប់អំណោយទានដែលព្រះបានប្រគល់ឲ្យអ្នកទី3ស្វែងរកភាពបរិសុទ្ធលោករីបឺតមូរ៉េមេឆានីធ្លាប់បាននិយាយថាតម្រូវការដ៏ធំបំផុតរបស់ប្រជាជនរបស់ខ្ញុំគឺភាពបរិសុទ្ធតខ្លួនរបស់ខ្ញុំជាការពិតសម្រាប់គ្រូគង្វាលហើយក៏ជាការពិតសម្រាប់ក្រុមជំនុំផងដែរខ្ញុំឃើញថាគ្រូបរិស័ទមានទំនោរទៅរកការគិតមួយក្នុងចំណោម2ផ្នែកដំបូងជាការគិតដែលមិនយកចិត្តទុកដាក់លើក្រុមជំនុំទាំងស្រុងហើយសង្កត់ធ្ងន់លើការដើរផ្ទាល់របស់មនុស្សម្នាក់ជាមួយព្រះយេស៊ូវផ្នែកទី2ជាការគិតដែលមានទំនោរមិនអើពើនឹងការជួបជាមួយព្រះពេញមួយសប្តាហ៍លើកលែងតែថ្ងៃតិចយើងត្រូវតែនាំពួកគេទាំងពីរមកជាមួយគ្នាទោះបីជាការបម្រើដល់ថ្ងៃតិចគឺមិនស្មើនៅក្នុងលក្ខខណ្ឌនៃសារៈសំខាន់សម្រាប់ជីវិតខាងអវិញ្ញាណរបស់អ្នកក៏ដោយអ្នកមិនអាចរំពឹងថាកម្មវិធីធ្វើបង្គំនៅថ្ងៃតិចតែឯងដើម្បីត្រួតត្រងអ្នកខាងអវិញ្ញាណពេញមួយសប្តាហ៍នោះទេនេះមានន័យថាអ្នកត្រូវតែបន្តគោរពព្រះយ៉ាងសកម្មពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ផងដែរតានេះអាចធ្វើໄວបានអានព្រះគម្ពីររបស់អ្នកហើយអធិដ្ឋានជាលក្ខណៈឯកជនជាទៀងទាត់ចាប់យកការធ្វើដំណើររបស់អ្នកទៅធ្វើការដោយស្ដាប់ព្រះបន្ទូល podcast និងសិភៅជាសំឡេងចូលរួមក្រុមតូចមួយអានសិភៅគ្រីស្ទានល្អល្អនិង blog ការព្យាយាមស្វែងរកយ៉ាងសកម្មដើម្បីសំណោះអំពើបាបដែលរំខាននៅក្នុងជីវិតរបស់អ្នកការជួបជុំជាមួយរាជរបស់ព្រះឲ្យបានញឹកញាប់តាមដែលអ្នកអាចធ្វើបានការស្វែងរកភាពបរិសុទ្ធកាត់ឡាតាមរយៈកិច្ចការខិតខំប្រឹងប្រែងដែលជំរុញដោយព្រះគុណសំសំស្របតាមមជ្ឈបាយនៃព្រះគុណនិងតាមរយៈព្រះវិញ្ញាណបរិសុទ្ធដែលធ្វើការនៅក្នុងជីវិតរបស់អ្នកបើអ្នកប្រកាន់យកភាពបរិសុទ្ធកាន់តែខ្លាំងនោះក្រុមជំនុំរបស់អ្នកនឹងកាន់តែល្អប្រសើរទី4លើកកម្ពស់នៃការរួបរមក្នុងក្រុមជំនុំថ្មីៗនេះខ្ញុំបានលើកឡើង5នាទីស្ដីអំពីការរួបរមក្នុងកិច្ចការប្រជុំប្រចាំឆ្នាំរបស់យើងខ្ញុំបានគិតច្រើនអំពីវាទេហើយស្ទើរតែមិនបានសរសេរកំណត់ត្រាណាមួយឡើយប៉ុន្តែសមាជិករបស់យើងខ្ញុំទទួលបានយ៉ាងខ្លាំងតាមរយៈពាក្យរបស់ខ្ញុំដូច្នេះវាបានជំរុញឲ្យមានយុទ្ធនាការការរួបរមចុងសប្តាហ៍ដែលយើងនឹងប្រារព្ធការរួបរមរបស់យើងនៅក្នុងព្រះគ្រីជាមួយគ្នានៅពេលក្រោយនីតិរដូវនេះអ្នកតំណងជាមិនចូលចិត្តរឿងមួយចំនួនអំពីព្រះវិហាររបស់អ្នកនោះជារឿងធម្មតាស្ទើរតែគ្មានអ្នកណាម្នាក់ចូលចិត្តអ្វីទាំងអស់អំពីព្រះវិហាររបស់ពួកគេសូម្បីតែគ្រូគង្វាលក៏ដោយជាការពិតណាស់នៅពេលដែលមានអំពើបាបធ្ងន់ធ្ងរចូលមកនោះវាត្រូវរាយការណ៍ជាបន្ទាន់ប៉ុន្តែភាគច្រើនវាមិនមែនជាអំពើបាបដ៏អាក្រក់ដែលធ្វើឲ្យអ្នកធ្លាក់ចុះនោះទេប៉ុន្តែជាការរំខានបន្តិចបន្តួចវិញក
្នុងគ្រាទាំងនេះពេលអ្នកត្រូវលបួងឲ្យឆ្លោះប្រកែកឬបែកគ្នាវាសំខាន់ណាស់ដែលអ្នកមិនត្រូវធ្វើដូច្នោះកុំនិយាយដើមគេឬបង្កាច់បង្ខូចនរណាម្នាក់កុំស្វែងរកមើលកំហុសរបស់នរណាម្នាក់អតិថិជនសម្រាប់មនុស្សដែលរំខានអ្នកហើយប្រសិនបើអ្នកត្រូវនិយាយជាមួយនរណាម្នាក់អំពីបញ្ហាមួយសូមធ្វើដោយការអតិថិជនដោយទន់ភ្លន់ទី5ផ្ដាល់ឲ្យបាទពិតណាស់លុយរបស់អ្នកប្រសិនបើបច្ចុប្បន្នអ្នកជាសមាជិកក្រុមជំនុំហើយអ្នកមិនបានផ្ដល់ប្រាក់ណាមួយដល់ក្រុមជំនុំរបស់អ្នកទេជឿដឹងថាប្រសិនបើគ្រឹះបរិស័ទគ្រប់រូបធ្វើតាមគំរូរបស់អ្នកនោះក្រុមជំនុំភាគច្រើននៅលើពិភពលោកនឹងលែងមានអ្វីបើកាលៈទេសៈលំបាកមិនមែនជាធម្មតាអាចរារាំងអ្នកមិនឲ្យធ្វើមួយរដូវជាបណ្ដោះអាសន្នក៏ដោយក៏បញ្ហាសម្រាប់យើងភាគច្រើនមិនមែនជាស្ថានភាពជីវិតដ៏លំបាកខ្លាំងនោះទេប៉ុន្តែជាការខ្ជិលភាពល្ងងខ្លៅឬការធ្វើបង្គំរូបព្រះខ្ញុំសូមលើកទឹកចិត្តអ្នកស្រាវជ្រាវបទកម្ពីដើម្បីមើលអ្វីដែលពួកគេនិយាយអំពីប្រាក់ហើយបន្តមកថ្វាយដល់ក្រុមជំនុំក្នុងតំបន់របស់អ្នកអតិថានចាប់ផ្ដើមថ្វាយហើយមើលអ្វីដែលកើតឡើងខ្ញុំស្រឡាញ់ប្រើវិហីក្នុងតំបន់ខ្ញុំស្រឡាញ់គ្រូគង្វាលសមាជិកក្រុមជំនុំការដាំក្រុមជំនុំនិកាយដែលមានសុខភាពល្អនៅបណ្ដាញយើងជាក្រុមតែមួយក្នុងប្រក្រីហើយវាជារឿងដ៏ល្អប្រសើរយើងមានពលណាស់ប៉ុន្តែព្រះពរទាំងនោះគួរតែនាំទៅរកការតនូក៏ត្រូវក្នុងនាមជាសមាជិកក្រុមជំនុំសង្កត់ថាការប្រកាសនេះនឹងលើកទឹកចិត្តអ្នកឲ្យអនុវត្ត5យ៉ាងដោយបានរៀបរាប់ខាងលើ